បាទមិញសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះគូងួរបន្តវីដេអូរបស់យើងបន្តទៀតអូខេឃើញថាមុនបងប្អូនប្រកាសជាបានមើលវីដេអូគ្រូបរៀនអំពីការស្រាយក៏ដូចជាតេកោមៀតរង្វង់តេកោមៀតមុំពិសេសអីគឺចាំបានច្រើនហើយអូខេអញ្ចឹងថ្ងៃនេះដែរគូងួរបន្តរបស់យើងទៀតឲ្យយើងកាន់តែច្បាស់នៅធូនីមៀតអញ្ចឹងក្នុងការថ្ងៃនេះដែរគូបង្ហាញពីតេកោមៀតរបស់យើងអំពីស៊ីននិងកោអូខេអញ្ចឹងចំពោះការស្រ័យរបស់គ្រូចំពោះស៊ីននឹងកោនេះគឺយក90មកសិនហើយវីដេអូផ្សេងទៀតក៏គូនឹងផ្សាយឲ្យគ្រប់មុំឲ្យយើងបានមើលដល់អ្នកគ្នាដែរអូខេអញ្ចឹងចំពោះការស្រ័យនេះយើងអាចស្រ័យតាមរបៀបផ្សេងទៀតបានគឺអាចស្រ័យតាមរង្វង់តែកោមានក៏បានតែនេះគូចង់អោយបងប្អូនទី10មើលឲ្យបានយល់មានថាយើងអាចស្រ័យតាមត្រីកោនតែកោនកែងអូខេអញ្ចឹងមានបងប្អូនណាធ្លាប់មានការឆ្ងល់អត់ហេតុអីបានស៊ីននិមុំ90ដល់អាហ្វាស្មើនឹងកូសអាហ្វាហើយកូស90អាហ្វា90ដល់អាហ្វាស្មើនឹងស៊ីនអាហ្វាតាមពិតអានឹងវាជាការបង្ហាញនៃនិមុំអូខេអញ្ចឹងការបង្ហាញនិមុំបើសិនតែគ្រូចង់ឥឡូវយើងចង់ចំពោះតែកូនកែងហ្នឹងតែកូនកែង ABC របស់យើងអូខេโอเคអញ្ចឹងចំពោះកន្លែងនេះគូដាក់អាកន្លែងនេះជាមុំA អូខេអញ្ចឹងកុំឲ្យវាជួនគ្នាអូខេអញ្ចឹងបើសិនតែគូដាក់អានឹងជាមុំ A អញ្ចឹងកន្លែងនេះគូដាក់ A អូខេអញ្ចឹងអានេះអាចដាក់ alpha ក៏បានដែរអូខេអញ្ចឹងការដាក់របស់យើងគឺយើងដាក់មួយណាក៏បានដែរសម្រាប់ការកំណត់លើត្រីកោណកែងរបស់យើងអញ្ចឹងបើសិនគូកំណត់នឹង alpha អញ្ចឹងអានេះយើងចាំហើយឲ្យតែវាកែងគឺប្រហែល90 degree អញ្ចឹងបើសិនតែអានឹង90អានេះ alpha ចង់រកមុំនេះបានអត់អូខេអញ្ចឹងអត់បញ្ហាទេបើយើងអត់ដឹងយើងប្រើតាមអីគេផបោកមុំក្នុងនៃតេកោណកែងរបស់យើងអញ្ចឹងផបោកមុំក្នុងយើងអាចដាក់បានអីគេឥឡូវគូសេថាផបោកមុំក្នុងអូខេផបោកមុំក្នុងយើងបានអូខេផបោកមុំក្នុងកោណអីគេកោណ A B BC អញ្ចឹងផបោកមុំក្នុងតេកោណ A BC មានន័យថាគឺមុំ A បូកមុំអីគេទៀតបូកឲ្យមុំ B បូកឲ្យមុំ C គឺស្មើនឹង180អញ្ចឹងយើងដឹងថាមុំ C របស់យើងនេះគឺជាមុំកែងអញ្ចឹងមានន័យថាមុំ C គឺ90 degree មុំ A គូតាងវាដោយ alpha អញ្ចឹងមានន័យថាកន្លែងនេះគឺ alpha បូកឲ្យមុំ B អញ្ចឹងគូដាក់ថាមុំ B អូខេហើយកន្លែងមុំ C យើងដឹងថាវា90 degree អញ្ចឹងគូបូក90 degree ហើយស្មើនឹង180 degree តោះនឹងអញ្ចឹងកន្លែងនេះបើសិនតែយើងចង់ទាញរកមុំ B គឺស្មើអីគេឥឡូវគឺទាញកន្លែងនេះតោះអញ្ចឹងមុំ B គឺស្មើនឹងប៉ុន្មានអូខេបោះ90មកនេះមកបាត់ដល180ដល់ឲ្យ90វាស្មើនឹង90 degree បោះ alpha មកបាត់ដល់ alpha អញ្ចឹងមានន័យថាមុំ B របស់យើងគឺស្មើនឹង90ដល់ alpha អញ្ចឹងកន្លែងនេះគូអាចសរសេរថា90អូខេដល់ឲ្យ alpha អានឹងគឺជាមុំទីតាំង B តោះឥឡូវបើសិនតែគ្រូតេងសិនណាអញ្ចឹងបើសិនតែគ្រូតេងកន្លែងនេះតាមទិសបត់អីគេឥឡូវគូសរសេរថាអានឹងគេហៅថា positive ត្រីកោណតែកោណមានអូខេតាមpositive ត្រីកោណមានអញ្ចឹងតាម positive ត្រីកោណមានបងប្អូនរៀនជាមួយឬក៏មើលវីដេអូគ្រូមុនប្រកាសជាបានយល់ខ្លះហើយថា positive ត្រីកោណមាននេះគឺយើងទាញពីគេគឺទាញពីត្រីកោណកែងរវាងគេស៊ីនូនិងកូស៊ី
sin នោះអញ្ចឹងគឺ positive ត្រីកោណអូខេត្រីកោណមានអូខេ positive ត្រីកោណមានតោះអញ្ចឹងតាម positive ត្រីកោណមានរបស់យើងគូអាចសរសេរខាងនេះទៅអញ្ចឹងទី1គឺយើងទាញឥឡូវយើងជឿអានេះចុះអូខេអញ្ចឹងបើគូចង់បានអា sin sin អានឹងដល់អត់អញ្ចឹងគូយកអានេះជា cos តោះអូខេអញ្ចឹង cos alpha នេះបើសិនតែគូសរសេរអូខេ cos cos alpha ស្មើនឹងអីគេនេះអានេះមុំនេះអូខេ cos alpha របស់យើងវាមិនស្មើជ្រុងជាប់នៅលើ hypotenuse តើអត់អូខេអានេះគឺជា hypotenuse អានេះគឺជាជ្រុងជ្រុងជាប់អញ្ចឹងវាមិនស្មើ b នៅលើអីគេ b នៅលើ b នៅលើ c ឥឡូវគឺទុកប៉ុណ្ណឹងសិនហ្នឹងហើយអញ្ចឹងបើសិនតែគូយកអានេះ sin វិញsin អានេះអូខេsin នឹងវាមិនស្មើអីគេមិនស្មើជ្រុងជ្រោមនៅលើ e ប៉ូដែរតោះអញ្ចឹងបើសិនតែគ្រូយក sin អីគេតោះ sin នេះមុំខាងនេះអញ្ចឹងមុំខាងនេះគឺ90ដល់ alpha អញ្ចឹងគឺយក90ដល់ alpha អញ្ចឹងវាមិនស្មើអីគេស្មើនឹងជ្រុងជ្រោមជ្រោមមកវាគឺ b ហើយ e ប៉ូគឺ c អញ្ចឹងគឺស្មើនឹង b លើ c តោះអញ្ចឹងឃើញថានេះអានេះគូតាំងដោយ1ទៅអានេះគូតាំងដោយ2អញ្ចឹងបើសិន1និង2នេះឃើញថាអីគេ b ឬ c b ឬ c ដូចគ្នាអញ្ចឹងឥឡូវគូទាញបាននៅកន្លែងនេះតាម1និង2អូខេតាម1និង2យើងបានអីគេណាតាម1និង2យើងបានអានេះគឺ b c ដូចគ្នាអញ្ចឹងមានន័យថាកន្លែងនេះគឺយើងបានកូអូខេនិមុំអាហ្វាស្មើនឹងអីគេស្មើនឹងស៊ីននិមុំ90ដល់អាល់ហ្វាហើយក៏វាស្មើនឹងអីគេស្មើនឹង b លើ c ដែរអូខេអានេះមានន័យថាយើងទាញនេះគឺយើងទាញមកនេះមួយហើយអញ្ចឹងនៅសល់អីគេនៅសល់កុសកុសក៏យើងធ្វើតាមវិធីនឹងដូចគ្នាអញ្ចឹងយើងអាចទាញអីបានកន្លែងកុសហ្នឹងអញ្ចឹងបើសិនតែគូយកអានេះកុសវិញស៊ីនវិញតាឥឡូវបើសិនលោកគូយកអានឹងស៊ីនវិញអញ្ចឹងបើយកស៊ីនវិញមានន័យថាយើងបានអីគេអានៅលើ C អញ្ចឹងគូសរសេរថាតោះស៊ីននិមុំអាហ្វាគឺស្មើអីគេស្មើ A នៅលើ C អូខេអញ្ចឹងចំពោះគូចង់បានតម្លៃខាងនេះម្ដងគឺកូសវិញអញ្ចឹងតម្លៃកូសរបស់វាស្មើអីគេតម្លៃកូសតោះកូសនិមុំបាន90ដល់ oi al alpha 90ដល់ alpha យើងអាចនេះគឺមុំនេះដល់អត់នឹងអញ្ចឹងវាមិនស្មើជ្រុងជួររបស់វាគឺ a នៅលើ e ប៉ូអញ្ចឹង a នៅលើ c អូខេអញ្ចឹងឃើញថានេះអានេះក៏ a លើ c អានេះក៏ a លើ c អញ្ចឹងដូចគ្នាដែរអញ្ចឹងបើគូតាំងអានេះដោយ1អូខេអានេះដោយ2អញ្ចឹងគូតាម1និង2ទៅគឺបានអីគេតាម1និង2តាម1និង2គឺបានអា2នេះគឺស្មើគ្នាតាអញ្ចឹងមានន័យថាយើងទាញបានអូខេនេះគឺដាក់នំឲ្យទៅអញ្ចឹងនំឲ្យស៊ីននិមុំ a ស៊ីននិមុំ alpha ស្មើនឹងអីគេ cos និមុំ90ដល់ឲ្យ alpha អូខេហើយក៏វាស្មើនឹងអីគេ a លើ c អញ្ចឹងអានេះតម្លៃប៉ុណ្ណេះតម្លៃប៉ុណ្ណេះគឺទាញពីមុំនៅក្នុងត្រកោណកែងរបស់យើងនឹងអញ្ចឹងយើងអត់វាច់មើលអីឲ្យឆ្ងល់ច្រើនធំដុំអីប៉ុន្មានទេបើដឹងថាមុំផបបូកទាំងអស់វាគឺមាន180
ចង់រត់ត្រឡប់ទៅខាងណាក៏បានដែរហ្នឹងណាអូខេអញ្ចឹងការបង្ហាញនេះគឺអ្វីដែលយើងបង្ហាញគឺបានប៉ិតអញ្ចឹងមានន័យថា sin minimum alpha គឺស្មើនឹង cos 90 / a alpha ដល់ពេល cos minimum alpha វិញគឺស្មើ sin 90 / a alpha តោះឲ្យយើងធ្វើឲ្យយើងដូចនេះឯគេទៅប្រមូលគេដកទុករបស់យើងអូខេអញ្ចឹងដូចនេះអ្វីដែលយើងមកចង់បង្ហាញគេគឺ sin minimum ឯគេ90 / alphaគឺស្មើនឹង cos minimum alpha ហើយមួយទៀតគឺតោះ cos minimum អីគេ90 / alpha ស្មើទៅនឹង sin minimum alpha អញ្ចឹងនៅពេលដែលយើងបានបង្ហាញបែបនេះហើយយើងចាត់វាជារូបរូបមន្តវាជាសមាសសមាសកម្មលើកក្រោយទៀតគេឲ្យគណនាយើងគ្រាន់តែចំនួនលេខចូលចេញចំចម្លើយអូខេអញ្ចឹងចំពោះការបង្ហាញរបស់គ្រូពីលក្ខណៈទាំងអស់នេះគ្រូសង្ឃឹមថាបងប្អូនមើលហើយយល់ហើយអាចអនុវត្តបំផាត់បានតទៅដូចគ្នាដែរអញ្ចឹងចំពោះវីដេអូរបស់គ្រូនៅក្នុងថ្ងៃនេះគ្រូមានតែប៉ុណ្្នឹងទេបាទអរគុណច្រើន